ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើកំពឹសចៀនញ៉ាំជាមួយនឹងជ្រក់ល្ហុងឬក៏អំបិលម្រេចក្រូចឆ្មាដូច្នេះនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញទាំងពីរយ៉ាងនឹងតែម្ដងតាំងពីរបៀបធ្វើជ្រក់ល្ហុងហើយនិងរបៀបលាយម្សៅដើម្បីធ្វើកំពឹសចៀននោះចាអញ្ចឹងមុននឹងយើងចាប់ផ្ដើមសូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Soma Fan ហើយនិង Facebook Page ផងដែរតោះអញ្ចឹងយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នានេះគឺជាគ្រឿងផ្សំក្រុមទី1សម្រាប់យកទៅធ្វើជ្រក់ល្ហុងមានដូចជាល្ហុងខ្ចី1ផ្លែត្រសក់1ផ្លែការ៉ុត1មើមខ្ទឹមស5កំពឹសខ្ទឹមក្រហម2មើមហើយនិងអំបិល1ស្លាបព្រាបាយបន្តមកទៀតគឺជាគ្រឿងផ្សំសម្រាប់យកទៅធ្វើទឹកជ្រក់មានដូចជាទឹកខ្មេះ4ស្លាបព្រាបាយទឹកធម្មតា4ស្លាបព្រាបាយទឹកត្រី3ស្លាបព្រាបាយហើយនិងស្ករសចំនួន3ស្លាបព្រាបាយចាននេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើម្សៅកំពឹសចៀនមានដូចជាទឹកនឹងចំនួន10ស្លាបព្រាបាយឬក៏150មីលីលីត្រម្សៅអង្ករខ្សាយចំនួន2/3ខាប់ឬក៏100ក្រាមអំបិលគឺយើងដាក់តែបន្តិចទេហើយនិងម្សៅ baking powder កន្លះស្លាបព្រាកាហ្វេចំពោះ food coloring នេះបងប្អូនចង់ដាក់ក៏បានមិនដាក់ក៏បានគឺយើងគ្រាន់តែដាក់យកពណ៌ប៉ុណ្ណោះចំពោះកូនកំពឹសនេះគឺខ្ញុំប្រើចំនួន500ក្រាមឬក៏5ខាំជាទូទៅកូនកំពឹសគឺយើងអត់មានកាត់ក្បាលចេញទេក៏ប៉ុន្តែសម្រាប់ខ្ញុំគឺកាត់ចេញឲ្យស្អាតហើយម្សៅដដែលហ្នឹងខ្ញុំនឹងយកទៅលាបជាមួយនឹងនំប៉័ងដើម្បីយកទៅចៀនផងដែរចំពោះអំបិលម្រេចក្រូចឆ្មាគឺខ្ញុំប្រើម្រេចម៉ដ្ឋហ្នឹងចំនួន1ស្លាបព្រាបាយអំបិល1ស្លាបព្រាកាហ្វេហើយនិងទឹកក្រូចឆ្មាប្រសិនបើបងប្អូនចូលចិត្តផ្អែមគឺអាចបន្ថែមស្ករបន្តិចបានឥឡូវនេះគឺយើងនាំគ្នាមកចាប់ផ្ដើមធ្វើជ្រក់ល្ហុងហ្នឹងមុនគេចំពោះជ្រក់ល្ហុងនេះប្រសិនបើយើងធ្វើហើយផ្អាប់ទុកបានប្រហែលជា2ម៉ោងអីគឺមានរសជាតិកាន់តែឆ្ងាញ់អញ្ចឹងជាដំបូងគឺយើងត្រូវយកខ្ទឹមក្រហមហ្នឹងទៅលាងទឹកចេញឲ្យស្អាតរួចហើយមកហាន់ជាបន្ទះស្ដើងៗបែបនេះចំពោះខ្ទឹមសក៏ត្រូវហាន់ជាបន្ទះស្ដើងៗដូចគ្នាខ្ទឹមរបស់យើងគឺបានហាន់រួចរាល់ហើយអញ្ចឹងគឺយើងទៅធ្វើទឹកជ្រក់ម្ដងជាដំបូងគឺយើងត្រូវយកទឹកខ្មេះហ្នឹងចាក់ចូលទៅក្នុងទឹកស្អាតដែលយើងបានត្រៀមរួចបន្ទាប់មកគឺជាទឹកត្រីស្ករសរួចហើយត្រូវកូរឲ្យស្ករនោះរលាយបន្តិចសិនចាំយើងចាក់ខ្ទឹមទាំងពីរប្រភេទហ្នឹងចូលទៅចាក់គ្រឿងផ្សំទាំងអស់នោះចូលគ្នារួចហើយគឺយើងត្រូវច្របល់បន្តិចបន្ទាប់មកគឺទុកវាមួយឡែកសិនឥឡូវនេះគឺយើងនាំគ្នាមកឈូសល្ហុងវិញម្ដងដោយយកល្ហុងហ្នឹងទៅលាងទឹកចេញឲ្យស្អាតរួចហើយចិតសំបកចេញចំពោះការ៉ុតក៏យើងត្រូវចិតសំបកចេញឲ្យស្អាតដូចគ្នាចិតសំបករួចរាល់ហើយគឺយើងត្រូវយកទាំងពីរមុខហ្នឹងទៅឈូសយកសរសៃតូចចំណែកឯត្រសក់វិញគឺត្រូវកាត់ជាចំណិតតូចនិងខ្លីៗបែបនេះបន្ទាប់មកគឺយើងត្រូវយកអំបិលដែលយើងបានត្រៀមរួចហ្នឹងចាក់ចូលទៅក្នុងល្ហុងជាមួយនឹងការ៉ុតឈូសនោះរួចហើយគឺត្រូវច្របល់វាឲ្យវាចេញជាតិជ័របន្តិចសិនក្រោយពីច្របាច់ជាមួយនឹងទឹកអំបិលនោះរួចហើយគឺយើងត្រូវពូតទឹកអំបិលនោះចេញឲ្យអស់ពូតទឹកអំបិលនោះចេញរួចហើយគឺយើងត្រូវយកល្ហុងជាមួយនឹងការ៉ុតហ្នឹងទៅលាងទឹកចេញឲ្យស្អាតរួចហើយត្រូវពូតទឹកនោះចេញវិញពេលនេះល្ហុងជាមួយនឹងការ៉ុតរបស់យើងគឺបានសម្អាតរួចរាល់ហើយដូច្នេះគឺយើងដាក់ត្រសក់ដែលយើងបានកាត់រួចនឹងចូលទៅ
បន្តមកទៀតគឺយើងត្រូវចាក់ទឹកជ្រក់ដែលយើងបានធ្វើរួចអំបាញ់មិញហ្នឹងដាក់ចូលទៅដែររួចហើយច្របល់វាឲ្យសព្វវាជាការស្រេចជ្រក់ល្ហុងនេះគឺយើងអាចញ៉ាំភ្លាមៗបានតែប្រសិនបើបងប្អូនចង់បានរសជាតិមុតហើយឆ្ងាញ់បងប្អូនគួរតែដាក់នៅក្នុងទូទឹកកកមួយសន្ទុះសិនឥឡូវនេះគឺយើងនាំគ្នាមកលាយម្សៅដើម្បីធ្វើកំពឹសចៀនវិញម្ដងជាដំបូងគឺយើងត្រូវចាក់ម្សៅអង្ករខ្សាយនឹងចូលទៅអំបិល baking powder រួចហើយត្រូវច្របល់គ្រឿងស្ងួតនោះឲ្យចូលគ្នាបានសព្វល្អបន្តមកទៀតគឺយើងត្រូវចាក់ទឹកចូលម្ដងបន្តិចរួចហើយត្រូវកូរម្សៅនោះរហូតដល់វានឹងក្លាយទៅជាល្បាយរាវម្សៅរបស់យើងគឺបានលាយរួចរាល់ហើយវាគឺមានសភាពរាវបែបនេះបងប្អូនអាចនឹងឆ្ងល់ថាហេតុអ្វីបានជាវារាវខ្លាំងម្ល៉េះគន្លឹះក្នុងការលាយម្សៅកំពឹសចៀនប្រសិនបើយើងធ្វើឲ្យវាខាប់ខ្លាំងពេកវាធ្វើឲ្យនំរបស់យើងនឹងគឺមិនស្រួយទេម្សៅរបស់យើងគឺបានលាយរួចរាល់ហើយអញ្ចឹងយើងនាំគ្នាយកវាមកចៀនទាំងអស់គ្នាជាដំបូងគឺយើងត្រូវចាក់ប្រេងឆាចូលទៅក្នុងឆ្នាំងខ្ទះនោះហើយប្រេងឆាគឺយើងប្រើច្រើនគួរសមភ្លើងចង្ក្រានគឺជាគន្លឹះមួយដែលធ្វើឲ្យកំពឹសចៀនរបស់យើងនឹងស្រួយឆ្ងាញ់បានល្អជាដំបូងហ្នឹងគឺយើងត្រូវប្រើភ្លើងដែលខ្លាំងហើយយើងត្រូវរង់ចាំឲ្យប្រេងឆារបស់យើងនឹងក្តៅខ្លាំងមែនទែនទើបយើងចាក់ម្សៅនោះចូលទៅកាលដែលខ្ញុំអត់យកកំពឹសនឹងដាក់ចូលទៅក្នុងម្សៅនោះតែម្ដងគឺដោយសារតែខ្ញុំនឹងងាយស្រួលក្នុងការកំណត់បរិមាណកំពឹសចំពោះនំនីមួយៗតែបងប្អូនក៏អាចច្របល់កំពឹសជាមួយនឹងម្សៅឲ្យហើយក៏បានដែរនៅពេលដែលប្រេងឆារបស់យើងឡើងក្តៅខ្លាំងមែនទែនហើយពេលនោះគឺយើងត្រូវបន្ថយភ្លើងមកនៅមធ្យមវិញបន្ទាប់មកគឺយើងត្រូវចាក់ម្សៅនំនោះចូលទៅរួចហើយត្រូវចៀនវាឲ្យឡើងក្រហមទាំងសងខាងនេះគឺជានំកំពឹសចៀនដែលខ្ញុំអត់ប្រើ food coloring ប្រើពណ៌ដូច្នេះនំរបស់យើងគឺមិនចេញជាពណ៌ទឹកក្រូចស្អាតនោះទេចាឥឡូវនេះគឺយើងនាំគ្នាមកមើលម្សៅដែលខ្ញុំបានប្រើ food coloring បន្តិចវិធីក្នុងការចាក់នំគឺខ្ញុំធ្វើដូចគ្នាពេលនេះនំរបស់យើងគឺមានពណ៌ស្អាតហើយដូចដែលគេលក់នៅតាមផ្សារអញ្ចឹងរបៀបក្នុងការចៀននំប៉័ងជាដំបូងគឺយើងត្រូវដាក់ផ្ងាសិនរួចហើយគឺយើងត្រូវស្រូបប្រេងឆាក្តៅនោះដាក់ពីលើដើម្បីឲ្យម្សៅខាំជាប់ជាមួយនឹងនំប៉័ងបន្ទាប់មកចាំយើងផ្កាប់វាចុះក្រោមអញ្ចឹងបងប្អូនត្រូវបន្តធ្វើបែបហ្នឹងរហូតដល់អស់ម្សៅទៅវិធីក្នុងការចៀនកំពឹសគឺមានតែប៉ុណ្្នឹងឯងអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមបានហើយចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតអរគុណច្រើនជម្រាបលា